ពូនទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី7ឧបត្ថម្ភបដិញ្ញមុខដោយហិសិជ្ជៈបើកម្លាំងខារ៉ាបាវបំពង់ហឺតសៀងភីអ៊ូសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈូក2នៅក្នុងពេលនេះគឺជាពេលដែលត្រូវប្រកាសលទ្ធផលសម្រាប់បេក្ខជន Top 6ដូច្នេះសូមអញ្ជើញបេក្ខជនទាំង6រូបមកកាន់វេទិកាសូមអបអរសាទរមួយប្រិមត្តទ្រតេសកជនឥឡូវនេះបេក្ខជនបាយខានារីទាំង6រូបរបស់យើងបានបង្ហាញខ្លួននៅលើវេទិការងចាំការប្រកាសលទ្ធផលពីក្រុមការងាររបស់យើងដោយដែលយើងខ្ញុំទាំង2រូបបានជម្រាបជូនដល់ប្រិមត្តទ្រតេសកជនថាសម្រាប់វគ្គ Live Show សប្តាហ៍ទី7នេះមានបេក្ខជនមួយរូបដែលត្រូវចាកចេញពីកម្មវិធីហើយមានបេក្ខជនចំនួន5រូបដែលកាន់ដៃគ្នាបន្តទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយដូច្នេះសូមអញ្ជើញក្រុមការងាររបស់យើងយកលទ្ធផលមកកាន់វេទិកាសូមអរគុណប្រិមត្តទ្រតេសនិកជនសម្រាប់អ្នកដែលអាចបន្តទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយបានទៅលើបានទៅលើឈិនម៉ាណេអបសាទរបាយខានារីឈិនម៉ាណេឥឡូវនេះឈិនម៉ាណេអាចបន្តជាមួយនឹងកម្មវិធីរបស់យើងទៅវគ្គពាក់កណ្ដាលប្រាច់ព្រាត់សប្ដាហ៍ក្រោយបានជាបន្តនេះអបអសាទរអ្នកដែលអាចបន្តជាមួយនឹងកម្មវិធី Cambodian Idol រដូវកាលទី2វគ្គពាក់កណ្ដាលប្រាច់ព្រាត់មួយរូបទៀតបានទៅលើនាងប្រាក់សុគន្ធសូមចូលរួមអបអរសាទរឥឡូវនេះអ្នកដែលអាចបន្តទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជាបន្តបានទៅលើបានទៅលើហាន់លីដាឥឡូវនេះយើងនៅសល់បេក្ខជន2រូប
បេក្ខនារីមួយរូបក្នុងចំណោមអ្នកទាំង3នឹងមានមួយរូបត្រូវចាក់ចេញពីកម្មវិធីរបស់យើងជាបន្តនេះអបអសាទរអ្នកដែលអាចបន្តជាមួយនឹងកម្មវិធី Cambodian Idol រដូវកាលទី2វគ្គពាក់កណ្ដាលប្រាច់ព្រាត់បានទៅលើរួមប្រួយរួមប្រួយសូមចូលរួមអបអសាទរនេះគឺជាការសម្រេចជោគវាសនារបស់បេក្ខជនបេក្ខនារីដោយការជ្រើសរើសពីទស្សនិកជនទូទាំងប្រទេសដូច្នេះក្នុងចំណោមអ្នកទាំងពីរនួនសុធិរៈម៉ងច័ន្ទកញ្ញានឹងមានម្នាក់ដែលត្រូវចាក់ចេញពីកម្មវិធីការចាក់ចេញរបស់នរណាម្នាក់ក្នុងចំណោមអ្នកទាំងពីរគឺជារឿងមួយដ៏គួរឲ្យសោកស្ដាយជាទីបំផុតប៉ុន្តែកម្មវិធីរបស់យើងនឹងប្រកាសជូនលទ្ធផលទៅតាមការសម្រេចចិត្តពីប្រិមត្តទូរទស្សនជនទូទាំងប្រទេសកម្ពុជាអ្នកដែលអាចបន្តទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយបានទៅលើបានទៅលើนูนสุธิราดูรวมอบอสาตรสมจรุมเศร้าสลายชมวยนังไปคันรีมองจันกัญญาได้จะไปคันรีมรูปได้ตายแต่บังการนับเพียบริรีจูนตะดอลไปกระจนไปคันรีคณีไอ้กรมกางีព្រមទាំងប្រិយមិត្តទូរទស្សនិកជនរៀងរាល់សប្តាហ៍កន្លងមកអ្វីដែលយើងបានជម្រាបជូនលទ្ធផលនេះគឺជាការសម្រេចចិត្តបោះឆ្នោតគាំទ្រពីទស្សនិកជនទាំងអស់ដូច្នេះយើងមិនចង់បាត់បង់នៅបេក្ខជនបេក្ខនារីរូបណាទេទូយ៉ាងដូចក្នុងរាត្រីនេះម៉ងច័ន្ទកញ្ញាប៉ុន្តែការសម្រេចចិត្តរបស់ទស្សនិកជនធ្វើឲ្យកញ្ញាคล้ายទៅជាបេក្ខនារីមួយរូបត្រូវឃ្លាតឆ្ងាយពីកម្មវិធីនៅក្នុងសប្តាហ៍នេះដូច្នេះសូមអញ្ជើញបេក្ខជនបេក្ខនារីទាំង5រូបមកលើកទឹកចិត្តមិត្តភក្តិយើងពីព្រោះថាអ្នកទាំងអស់គ្នាគឺមានអនុស្សាវរីយ៍ច្រើនមែនទែនដែលមិនអាចកាត់ថ្លៃបានពេលពិបាកជាមួយគ្នាពេលសប្បាយជាមួយគ្នា
ផ្លាស់ប្ដូរនៅបទពិសោធន៍រវាងគ្នានឹងគ្នាជួយគ្នាពេលដែលសមាជិកយើងណាម្នាក់មិនអាចទៅរួចជាមួយនឹងវិញ្ញាសាដែលកម្មវិធីបានកំណត់ប៉ុន្តែក្នុងនាមជាបេក្ខជនបេក្ខនារីបើទោះបីជាគូប្រកួតប្រជែងជាមួយគ្នាក៏ពិតមែនប៉ុន្តែអ្នកទាំងអស់គ្នាមិនដែលមានអារម្មណ៍ថាបោះបង់គ្នាម្ដងណាឡើយអរគុណណាស់សម្រាប់កញ្ញានៅក្នុងរាត្រីនេះដែលត្រូវឃ្លាតឆ្ងាយតើកញ្ញាយល់ឃើញឬក៏មានអារម្មណ៍យ៉ាងណាដែរកញ្ញាសូមអញ្ជើញចាជាដំបូងនេះខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែផ្ញើសារបោះឆ្នោតគាំទ្រពីមួយសប្តាហ៍មកសប្តាហ៍ឲ្យនេះខ្ញុំបានឆ្លងកាត់មកដល់វគ្គ live show សប្តាហ៍ទី7នេះនាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបទោះបីជានាងខ្ញុំមិនបានលទ្ធផលតទៅវគ្គ semi final ឬក៏ final ក៏ដោយនាងខ្ញុំក៏មានអារម្មណ៍ថាសោកស្ដាយប៉ុន្តែនាងខ្ញុំអត់ខឹងឬក៏មានអារម្មណ៍មួយថាអន់ចិត្តអ្វីមួយទេព្រោះថានាងខ្ញុំបានប្រឹងអស់ពីសមត្ថភាពហើយខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនគាត់ចេះសម្រេចចិត្តដោយត្រឹមត្រូវសម្រាប់បេក្ខជនដទៃទៀតគាត់សុទ្ធតែមានសមត្ថភាពដូចគ្នាហើយក៏គាត់មានសមត្ថភាពខ្លាំងអញ្ចឹងហើយសមត្ថភាពប្អូននៅពេលនេះបានន័យថាមិនចង់និយាយថាគ្រប់គ្រាន់អាចបន្តទៅកាន់វគ្គខាងមុខទៀតបានតែនេះខ្ញុំសូមអរគុណអរគុណហើយអរគុណម្ដងទៀតជាសេះបងគណៈកម្មការទាំង4ហើយនិងបងទាំងពីរផងដែរហើយនិងក្រុមការងារផងដែរអរគុណបងបាទសូមអបអរសាទរបាទផ្ដល់ជាកម្លាំងចិត្តមួយបាទឥឡូវនេះជួសមុខឲ្យគណៈកម្មការបាទទាំង3រូបតើគណៈកម្មការបាទចាច់នៅបញ្ញរិទ្ធបាទមានអ្វីបាទជាការលើកទឹកចិត្តសម្រាប់បងបាទម៉ងច័ន្ទកញ្ញាបាទសូមអញ្ជើញអរគុណជាលទ្ធផលមួយដែលភ្ញាក់ផ្អើលសម្រាប់ពួកបងតែ4អាចនិយាយថាវាចាក់ដល់បេះដូងពួកបងតែ4រូបដូចគ្នាប៉ុន្តែនេះគឺជាការសម្រេចចិត្តរបស់ទស្សនិកជនទូទាំងប្រទេសបងក៏អត់ដឹងថានឹងមានអ្វីអាចទៅកែប្រែឬមួយក៏អាចធ្វើឲ្យស្ថានភាពបានល្អជាងលទ្ធផលមួយនេះប៉ុន្តែបងយល់ពីការខិតខំប្រឹងប្រែងបងយល់ពីការព្យាយាមបងយល់ពីការយកចិត្តទុកដាក់របស់ប្អូននៅរាល់ការបង្ហាញសមត្ថភាពពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយបងកាន់តែយល់ពីទឹកចិត្តរបស់ប្អូននៅក្នុងពេលនេះដូចគ្នាជាពិសេសពួកបងតែ4នាក់បានស្រឡាញ់បាននឹងចូលចិត្តនៅសមត្ថភាពរបស់ប្អូនរួចរាល់ហើយទោះបីជាថ្ងៃនេះជាថ្ងៃដែលប្អូនមិនទទួលបានជោគជ័យក៏ពិតមែនក៏ប៉ុន្តែបងជឿថាកញ្ញារឹងមាំរហូតស្វែងរកជោគជ័យមួយស្វែងរកឱកាសមួយបង្ហាញឲ្យទស្សនិកជនបានស្គាល់យើងសារជាថ្មីម្ដងទៀតកុំចោះចាញ់ដរាបណាយើងមិនទាន់បានបង្ហាញជោគជ័យរបស់យើងឲ្យមនុស្សគ្រប់គ្នាបានឃើញហើយខ្ញុំក៏សូមសំណូមពរទៅដល់ទស្សនិកជនថាការសម្រេចចិត្តរបស់លោកអ្នកគឺសំខាន់ខ្លាំងណាស់សម្រាប់អនាគតរបស់អ្នកទាំងអស់គ្នាពីព្រោះការសម្រេចចិត្តខុសមិនខុសពីការយកកណាត់ខ្មៅចងភ្នែកគាត់ឲ្យគាត់ធ្វើដំណើរតាមផ្លូវដែលយើងអត់បានដឹងថាផ្លូវនឹងមានបន្លាមានដុំគ្រួដូចគ្នាប៉ុន្តែគាត់អត់បានមើលឃើញអញ្ចឹងគាត់ប្រកាសជាជន់បន្លាជន់ដុំគ្រួនោះហើយ
ប៉ុន្តែបើសិនបើគាត់ឲ្យគាត់ប្រើប្រាស់សមត្ថភាពរបស់គាត់ឆ្លងកាត់ផ្លូវដ៏ពិបាកនេះគាត់នឹងដឹងនឹងប្រើប្រាស់បទពិសោធន៍របស់គាត់ឆ្លងផ្លូវនេះបានដោយជោគជ័យសូមជូនពរឲ្យបងទទួលបានជោគជ័យនៅឱកាសក្រោយទៀតអរគុណអរគុណអរគុណសម្រាប់ពាក្យពេចន៍ពីគណៈកម្មការរបស់យើងតំណាងឲ្យគណៈកម្មការទាំង4រូបតែម្ដងធ្វើការលើកទឹកចិត្តទៅដល់បេក្ខនារីម៉ងច័ន្ទកញ្ញាថ្ងៃនេះបងត្រូវចាក់ចេញពីកម្មវិធីក៏ពិតមែនប៉ុន្តែឈ្មោះម៉ងច័ន្ទកញ្ញាបានថិតពេញក្រៅបេះដូងរបស់ប្រិមិត្តទូរទស្សនិកជនជាពិសេសអ្នកដែលគ្រប់គ្រងកម្មវិធី Cambodian Idol រដូវកាលទី2សង្ឃឹមថាបងមិនបោះបង់មិនចុះចាញ់នៅអ្វីដូចក្នុងរត្រីនេះទេបងនៅតែតស៊ូដើម្បីជំនះមករាល់ឧបសគ្គទាំងឡាយដើម្បីឲ្យសុបិនរបស់បងខ្លាយជាការពិតណាកញ្ញាបងជូនពរថ្ងៃក្រោយទទួលបានជោគជ័យបាទអរគុណបាទប្រិមិត្តទូរទស្សនិកជនសម្រាប់កម្មវិធី Cambodian Idol រដូវកាលទី2នៅសប្តាហ៍ក្រោយវគ្គ Live Show សប្តាហ៍ទី8នេះគឺជាវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ន្ធដូច្នេះរងចាំមើលតើតើបេក្ខជនបេក្ខនារីរូបណាខ្លះដែលមានសមត្ថភាពអាចឆ្លងផុតរហូតដល់ទៅវគ្គផ្ដាច់ព្រ័ន្ធបាទនៅថ្ងៃទី25សូមកុំភ្លេចរងចាំតាមដានទស្សនាកម្មវិធី Cambodian Idol រដូវកាលទី2វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ន្ធនៅសប្តាហ៍ក្រោយដែលយើងមានបេក្ខជនបេក្ខនារីចំនួន5រូបដែលនឹងត្រូវធ្វើការប្រកួតប្រជែងគ្នាជាបន្តទៀតដើម្បីឈ្មោះទៅរកវគ្គពាក់វគ្គផ្ដាច់ព្រ័ន្ធដើម្បីក្លាយទៅជាម្ចាស់ពានរង្វាន់នៅក្នុងរដូវកាលទី2នេះសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា